្នាបានកាន់ត្រឡប់មកជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលអាចរកលុយតាមរយៈនឹងកម្មវិធី PayPal ហើយដែលយើងអាចបើកលុយតាមរយៈ PayPal ហើយអញ្ចឹងកុំឲ្យខាតពីយូរតោះឥឡូវយើងចូលទៅកាន់ Play Store របស់គ្នាដើម្បីសើចកម្មវិធីណាហ្នឹងហើយនៅពេលដែលយើងនេះចូលក្នុង Play Store ឥឡូវសើចកម្មវិធីនេះមួយទៅនេះដែលខ្ញុំចែកសើចណាអញ្ចឹងពួកបងប្អូនទាំងអស់គ្នាចូលសើចកម្មវិធីនឹងមួយទៅឥឡូវខ្ញុំចែកចូលទៅហ្នឹងហើយអញ្ចឹងដោយសារតែខ្ញុំបានដោនឡូតកម្មវិធីនឹងរួចហើយអញ្ចឹងបើសិនជាពួកម៉ែបងប្អូនទាំងអស់គ្នាអត់ទាន់បានដោនឡូតអញ្ចឹងនឹងទៅតោះឥឡូវយើងចុចបើកទៅនៅពេលដែលយើងចុចបើកគឺអត់មានអីញ៉ាយញ៉ាយទេគឺចុចទៅដល់គឺយើងលេងតែម្ដងហ្នឹងហើយអញ្ចឹងចុចតែកន្លែងនេះទៅលេងអញ្ចឹងគឺកម្មវិធីនឹងរលួយបានលឿនមែនពួកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំអត់ចេះតែនិយាយទេឥឡូវចុចតែកន្លែងនេះថងលុយហ្នឹងទៅនេះខ្ញុំរករយៈពេលដូចជា3ម៉ោងចុះខ្ញុំរកបាន28ដុល្លារអញ្ចឹងលក្ខខណ្ឌនៃគេហ្នឹង100ដុល្លារដូចយើងអាចបើកចូលទៅ PayPal បានអញ្ចឹងយើងរកតែរយៈពេលប៉ុន្មានម៉ោងសិនរកបានប៉ុណ្្នឹងហើយអញ្ចឹងយើងចំណាយពេលយ៉ាងយូរមួយអាទិត្យចុះយើងនឹងបាន100ដុល្លារចូលក្នុង PayPal យ៉ាងនេះណែអូខេតោះឥឡូវយើងចូលទៅកាន់លេងហ្គេមមួយហ្នឹងអ៊ីលេងហ្គេមមិននិយាយទៅដែលអាចរកលុយបានលឿនមែនហ្នឹងហ្គេមហ្នឹងគឺយើងធ្វើម៉េចយើងគូសអាឆ្នោតបន្ទាត់ហ្នឹងធ្វើម៉េចឲ្យទឹកពេញកែវហ្នឹងហើយឥឡូវវគ្គនេះញ៉ៃញ៉ៃដែរបងប្អូនបងប្អូនឃើញទេនិយាយទៅនេះទីសារយើងនេះបើសិនជាពុកម៉ែបងប្អូនអរគ្នាចង់បានលុយច្រើនមើលពាណិជ្ជកម្មឡើងនេះសិនឥឡូវយើងចង់ដឹងតើវាដាក់គូសរូបរាងមិនខ្ចេះហ្នឹងហើយយើងចាំពាណិជ្ជកម្មវាតិចទៅហ្នឹងហើយអញ្ចឹងហ្គេមនេះបើសិនជាយើងទទួលបានដូចជា50សេនអញ្ចឹងយើងមើលវីដេអូអញ្ចឹងទៅគឺយើងនឹងទទួលបាន1ដុល្លារដោយសារវាគុណ2សំខាន់ឲ្យតែយើងមើលវីដេអូនៅក្នុងនៅពេលដែលយើងបានលុយគឺយើងនឹងគុណ2ហើយងាយស្រួលទេគាត់យើងមើលហើយយើងចុចខ្វែងនៅខាងលើហ្នឹងទៅនឹងឥឡូវវាឲ្យចុចគូសបន្ទាត់នេះឡៃនេះឃើញទេគឺបន្ទាត់ត្រេ3ហ្នឹងឯងយើងគូសតាមវាទៅអូយគូសទៅវាមានអានេះឃើញប្តីឯងដល់ប្តីទៅវាធ្វើឲ្យអាទឹកហ្នឹងពេញកៅឃើញទេនៅពេលពេញកៅអញ្ចឹងគឺយើងបានផ្កាយ3គឺយើងនឹងទទួលបានលុយហើយឃើញលុយវាធ្លាក់មកឯង39សេនគុណនឹង2គឺយើងឃើញហើយឥឡូវយើងមើលវីដេអូវាតិចទៅអញ្ចឹងវីដេអូនេះដោយសារតែមានពាណិជ្ជកម្មតិចអញ្ចឹងអធិស្ឋានផងហ្នឹងហើយតែខ្ញុំចង់បង្រៀនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះរកលុយជាមួយនឹងកម្មវិធីនឹងយ៉ាងងាយស្រួលយើងប្រើរយៈពេលវា10មួយអាទិត្យឯងគឺយើងនឹងទទួលបាន100ដុល្លារចូលទៅកាន់ PayPal យ៉ាងងាយឯងហ្នឹងហើយអញ្ចឹងអ្វីដែលប្លែកអ្វីដែលងាយស្រួលខ្ញុំនឹងបង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះរកលុយតាមរយៈអនឡាញទាំងអស់គ្នាហ្នឹងហើយឥឡូវខ្ញុំចិត្ត39ខ្ញុំចិត្ត30ដុល្លារសំទោសមិញ39ហ្ន
ហ្នឹងហើយកន្លែងនេះក៏យើងអាចមើលយកកាក់បានដែរតែកាក់នោះគឺសម្រាប់តែនេះគឺយើងមិនបាច់មើលបានទេគឺចុចចូលទៅលេងទៀតហ្នឹងឥឡូវគឺវាចេញរុករៀងយ៉ាងមួយទៀតហើយយើងធ្វើមិនធ្វើអីអាទឹកហ្នឹងអាទឹកហ្នឹងវាហូរចូលកៅតែបើស្អីយើងធ្វើអត់ហូរចូលកៅទេហើយអាតែកនុះនឹងវាផត់ដល់កាយ2គឺយើងអត់ទទួលបានលុយទេហ្នឹងហើយឥឡូវខ្ញុំនឹកឃើញហើយខ្ញុំម្ដងហ្នឹងប្រហែលជាអាចធ្វើបានហើយយើងគូជារូបអសអលវិញហ្នឹងហើយយើងគូយ៉ាងទៅឃើញទឹកវារត់ចូលកៅឃើញទេហ៎អឺឃើញយើងអានេះផ្កាយ3គឺយើងទូបានលុយហើយឃើញ30សេនគុណនឹង2គឺឃើញហើយយ៉ាងងាយយីមែនហ្គេមនេះគឺស្រួលលេងណាស់គឺខ្ញុំទំស្រាវជ្រាវឃើញនៅក្នុង Play Store អញ្ចឹងខ្ញុំចង់បង្ហាញប្រាប់ពុកម៉ែបងប្អូនដល់គ្នាឲ្យអំពីរបៀបលេងហើយនឹងការដោនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដល់គ្នាចូល down ចូលអីខ្ញុំអាចដាក់ link ក្នុងក្រុម description របស់ខ្ញុំឲ្យចូល download ទៅគឺនឹងអាច download កម្មវិធីនឹងលេងបាន local search នៅក្នុង Play Store អញ្ចឹងណាហ្នឹងហើយឃើញទីទៅគឺខ្ញុំចិត្តបាន30ដុល្លារនឹងលេងចឹងមានអីងាយស្រួលមិនខុសអ្នកនរគ្នាគូជារូបអសអលវិញសអលទៅវាទឹកវាអត់បាច់បាច់ហាញឯងណៃគូរូបចឹងទៅឃើញទឹកចោលពេញចៅយ៉ាងងាយស្រួលដល់យើងចោលពេញចៅឲ្យអាផ្កាយខាងលើយើងក៏នៅសល់គឺយើងបានលុយឯងឃើញប៉ុណ្ណឹង30វាខ្ញុំលេងអត់ដល់រយៈពេល3ម៉ោងនិយាយមែនអ្នកនរគ្នាគឺកម្មវិធីនេះគឺងាយស្រួលរលុយបើតាមរយៈ PayPal អញ្ចឹងបើសិនជាពុកម៉ែបងប្អូនអរគ្នាតន់ចេះបង្កើត PayPal អាចចូលនៅក្នុង Channel ខ្ញុំបានចូលរើមើលនៅក្នុង Channel ខ្ញុំតែគឺខ្ញុំមានការបង្រៀនពីរបៀបបង្កើត PayPal អាមេរិកដែលដកលុយនៅស្រុកខ្មែរបានណាឥឡូវចាំវាតិចទៅវាអស់ហើយអញ្ចឹងខ្ញុំបាន30ដុល្លារហើយហ្នឹងហើយឥឡូវខ្ញុំថយក្រោយតិចមកហើយខ្ញុំថយក្រោយគឺបើសិនជាពុកម៉ែបងប្អូនបងប្អូនទាំងអស់គ្នាចង់ដកចូល Play Store ក៏បានចង់លានថាទុកលុយក្នុងបុកហ្គេមហ្នឹងហើយដូចជាយើងលេងហ្គេមដែលទីងអញ្ចឹងណាប្រើលុយអញ្ចឹងយើងអាចដាក់ចូលទៅកាន់ Play Store បានហ្នឹងហើយបើសិនយើងខ្ជិលបុកហ្គេមបុកអីទេយើងអាចដាក់ចូលទៅក្នុង PayPal បើសិនជាយើងគ្រប់លក្ខខណ្ឌមកគេ100ដុល្លារយើងអាចដកទៅ PayPal បានហ្នឹងហើយចឹងអត់មានអីច្រើនទេគឺវាមានតែប៉ុណ្្នឹងចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នាគាត់មកថ្មីបើសិនជាមិនទាន់ Subscribe ទេហ្នឹងហើយកុំភ្លេចជួយ Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃចឹងគឺខ្ញុំមានតែប៉ុណ្្នឹងនេះសូមអរគុណច្រើនសូមជម្រាបលា